ឯកឧត្តមអភិសន្តិបណ្ឌិតសសុខាស្ងប់ស្ងាញ់នឹងកម្លាំងសាមគ្គីប្រជាពលរដ្ឋដើម្បីអភិវឌ្ឍតំបន់ព្រំដែនជាមួយរាជរដ្ឋាភិបាល KFA គឺជាក្រុមហ៊ុនអចលនទ្រព្យឈានមុខគេនៅកម្ពុជាឯកឧត្តមអភិសន្តិបណ្ឌិតសសុខាឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃនិងជាប្រធានក្រុមការងាររាជរដ្ឋាភិបាលចុះមូលដ្ឋានខេត្តព្រៃវែងបានបង្ហាញភាពស្ងប់ស្ងាញ់ចំពោះកម្លាំងសាមគ្គីរបស់ប្រជាពលរដ្ឋខ្មែរទាំងក្នុងនិងក្រៅប្រទេសដែលបានបរិច្ចាគថវិការួមចំណែកគាំទ្ររាជរដ្ឋាភិបាលក្រោមការដឹកនាំរបស់សម្តេចអធិបតីហ៊ុនម៉ាណែតដើម្បីបន្តអភិវឌ្ឍហេដ្ឋារចនាសម្ព័ន្ធនៅតាមតំបន់ព្រំដែនឯកឧត្តមអភិសន្តិបណ្ឌិតឧបនាយករដ្ឋមន្ត្រីបានចាត់ទុកការរួមចំណែកនេះថាជាការបង្ហាញច្បាស់នូវទឹកចិត្តខ្វល់ខ្វាយនិងឈឺឆ្អែលប្រកបដោយវិជ្ជមានរបស់ប្រជាពលរដ្ឋចំពោះជាតិមាតុភូមិជាទីស្នេហានិងបានបន្ថែមទៀតថាជាការពិតមិនអាចប្រកែកបានគឺគ្មានជនជាតិណាឈឺឆ្អែលខ្វល់ខ្វាយស្រឡាញ់ជាតិមាតុភូមិចង់ឃើញភាពរីកចម្រើនក្រោមម្លប់សុខសន្តិភាពជាងប្រជាពលរដ្ឋខ្មែរនោះឡើយឯកឧត្តមអភិសន្តិបណ្ឌិតបានគូបញ្ជាក់ថាកន្លងមកនឹងថ្មីៗនេះទៀតអ្នកនយោបាយប្រឆាំងនៅក្រៅប្រទេសរួមទាំងដៃជើងប្រកបដោយមនោគមវិជ្ជានយោបាយបំផ្លាញផលប្រយោជន៍ជាតិបានប៉ុនប៉ងធ្វើសកម្មភាពផ្ដួលរំលំរាជរដ្ឋាភិបាលស្របច្បាប់និងបង្កអសន្តិសុខដោយជ្រប់ក្រមលេះខ្វល់ខ្វាយមិនសមហេតុផលទាំងលើគម្រោងប្រជិកហ្វូណនដេជោនិងការអភិវឌ្ឍតំបន់ព្រំដែនជាប់ប្រទេសឡាវនិងវៀតណាមទន្ទឹមនឹងចាត់ទុកសកម្មភាពក្រុមប្រឆាំងជ្រុលនិយមថាជាការធ្វើនយោបាយតាមរបៀបស្មោករោគអាយុដាមអភិសន្តិបណ្ឌិតបានអំពាវនាវប្រជាពលរដ្ឋបន្តចូលរួមគាំទ្ររាជរដ្ឋាភិបាលបន្តវេនដឹកនាំដោយសម្ដេចអធិបតីដោយសង្កត់ធ្ងន់ទៀតថាគ្មានរដ្ឋាភិបាលណាចំណាយធនធានទៅអភិវឌ្ឍជាតិដើម្បីបម្រើផលប្រយោជន៍បរទេសហើយក៏គ្មានអ្នកដឹកនាំណាដឹកនាំប្រទេសនាំឲ្យបាត់បង់ទឹកដីនោះដែរសូមបញ្ជាក់ថាការថ្លែងរបស់អាយុដាមអភិសន្តិបណ្ឌិតបានធ្វើឡើងក្នុងពិធីសំណេះសំណាលជាមួយអតីតមន្ត្រីរាជការក្នុងស្រុកកំចាយមារខេត្តព្រៃវែងកាលពីថ្ងៃទី9ខែកញ្ញាឆ្នាំ2024អាយុដាមអភិសន្តិបណ្ឌិតក្នុងនាមអតីតថ្នាក់ដឹកនាំរាជរដ្ឋាភិបាលនិងក្នុងនាមសម្តេចអធិបតីនាយករដ្ឋមន្ត្រីបានថ្លែងអំណរគុណអតីតមន្ត្រីរាជការទាំងអស់ដែលបានរួមចំណែកបំពេញការងារបម្រើជាតិនិងប្រជាជនជាពិសេសការពារសុខសន្តិភាពនិងអភិវឌ្ឍជាតិគ្រប់ដំណាក់កាល The Best Burger មានរសជាតិឆ្ងាញ់ជាងគេនិងមានគ្រប់រសជាតិ